េះរដូវនៅភ្នំពេញគ្មានគ្រាប់ប្រើប៉ុន្តែមានគ្រាប់ដៀងនៅពេលដែលអាកានឹងរងចាំអ្នកណាម្នាក់ទៅខ្ញុំនឹងថាពេលវេលាមានតម្លៃខ្លាំងណាស់ឯខ្លះឆាជីវិតរបស់មនុស្សដូចជានៅក្នុងបទចម្រៀងចាប់ពីពេលណាក្រនតែដឹងថាទីអត់លុយចាយនឹកមកមុនគេតាំងពីនៅក្រឆ្មាតែងស្រែកថាទៅចិត្តពេលម៉ងជេរអ៊ូមិនដែលទុំនេគឺមកតែងតែតាមមើលពីក្រោយពេលភ្ញាក់ពីគេគឺឮសំឡេងទេសនាគ្រប់ពេលសំឡេងមកជេបើជាពីរោះដោយចំរៀងហើយនៅពេលដែលកូនធំគំនិតនិងមិនដូចនៅក្មេងទៀតឡើយហេតុផលកូនបានយល់ហើយមកធ្វើគ្រប់យ៉ាងគឺមកចង់អោយកូនល្អមើលលោកនេះខ្ញុំស្រឡាញ់មករបស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនមកជីវិតនេះហត់នឿយពេកហើយមកតែងនៅខាងកូនគ្រប់អំពីសាំងទៅបីត្រូវលំបាកយ៉ាងណាថ្ងៃឈប់ស្រលាញ់មកខ្ញុំទេគាត់ដឹងថាទំហំនៃក្តីស្រលាញ់มันអាចរៀបរាប់ក្នុងចម្រៀងមួយបទអស់ទេហើយកូនប្រាថ្នាចង់ឲ្យម៉ាក់ស្ដាប់បទនេះនៅថ្ងៃណាមួយដែលម៉ាក់ខឹងកូនម៉ាក់កុំយំណាកូនម្នាក់នេះធ្វើឲ្យម៉ាក់លំបាកច្រើនពេកហើយកូនចង់ឲ្យម៉ាក់ញញឹមឲ្យបានច្រើនមករកកូនម៉ាក់គឺជាមនុស្សស្រីម្នាក់ដែលស្អាតពូកែនៅក្នុងចិត្តកូនជារៀងរហូតលើលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនម៉ាក់ជីវិតនេះហត់នឿយពេកហើយខាងកូនគ្រប់អប់ប្រសាងទោះបីត្រូវលំបាកយ៉ាងណាមិនរៀងគ្មានថ្ងៃឈប់ស្រលាញ់មកខ្ញុំទេលោកនេះខ្ញុំស្រលាញ់មករបស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនមកឈប់ស្រលាញ់មកខ្ញុំទេជីវិតនេះហត់នឿយពេកហើយមកតែងនៅខាងកូនគ្រប់អប់ប្រសាងទោះបីត្រូវលំបាកយ៉ាងណា
chụp sờ lạnh mang khiêm tê lên lọc ni khiêm sờ lạnh mạ khiêm chiên kê sus đấy nè tặng ngọc ní nhìn khiêm mấy sắc sọc phía đại nà đáy con tóc bị bàn tôi xin là clip video camera đồ bà nhìn khiêm sự cơm tha nè tặng ngọc ní nâng mẹ à rộng đối nhìn khiêm đáy nhìn khiêm chẳng ai dụ vầy tặng ngọc chùm nà phê về lìa đồ mê đồng lái nâng thạp ý ca bật tệ bằng tươi đồ bọc luôn đồng bấy cho rùm tính xịp hờ đồng bấy chuối xong cùng đồ bò dừa complete nà cho rùm tặng ngọc ní ok bye bye.